بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله. ថ្ងៃនេះយើងចូលដល់ហាឌីសទី356តទៅទៀតនៅក្នុងគីតាបនេះហើយយើងតពីចំពោះពីមុនអានម៉ៃមូនប៊ីនអប៊ីសាប៊ីអ៊ីប្រាហ៊ីមហ៊ុលឡោះអានអាយសាតរ៉ាឌីយ៉ាឡោះអានហាមររប៊ីហាសាអ៊ីលហ្វាអាតតហ៊ូគីស្រាវមររប៊ីហារ៉ាជុលុនអាឡៃហ៊ីស៊ីយ៉ាបុនវ៉ហៃអាហ្វាអកអាដតហ៊ូហ្វាអកលហ្វាកីលលាហាហ្វីហ្សាលិកហ្វាកាលតកាលរ៉ាស៊ូលុលឡោះសលឡឡោះអាឡៃហ៊ីវ៉សាឡាំអានជីលុនណាសមណាជីលហ៊ុមរ៉ាវ៉ហ៊ូអាប៊ូដាវូដចាញ់យមឺនក្នុងហាឌីសនេះតើនបីសលឡោះអាឡៃហ៊ីវ៉សាឡាំណែនាំយើងឲ្យយើងធ្វើអ្វីខ្លះចំពោះអ្នកមានទូនីតិចំពោះអ្នកមានឋានៈអ្នកក្នុងហាឌីសម៉ៃមូនប៊ីនអប៊ីសាប៊ីអ៊ីប្រាហ៊ីមហ៊ុលឡោះជាកាប់ណាម៉ៃអៃសារ៉ាឌីយ៉ាឡោះអានហាដោយមានអ្នកស្នើសុំម្នាក់ឆ្លងកាត់គាត់មានន័យថាមានម្នាក់ហ្នឹងមកជួបម៉ៃអៃសាដើម្បីស្នើសុំអ្វីមួយពីគាត់ណាកន្លែងនេះហ្វាអាតតហ៊ូគីស្រះគាត់ក៏ឲ្យនំប៉័ងមកចំណិតឬក៏ឲ្យនំប៉័ងបន្តីទៅអ្នកដែលស្នើសុំពីគាត់នេះវ៉ាមររប៊ីហារ៉ាជុលុនអាឡៃហ៊ីស៊ីយ៉ាបុនវ៉ហៃយ៉ាហើយក៏មានបរិះម្នាក់ផ្សេងទៀតឆ្លងកាត់គាត់ដែរដោយស្លៀកសម្លៀកបំពាក់ស្អាតល្អនិងមានអត្តចរិតល្អមកជួបគាត់ for aqadatu គាត់ក៏អញ្ជើញម្នាក់ហ្នឹងឲ្យអង្គុយរួចក៏ផ្ដល់ចំណីអាហារឲ្យមានថារៀបចំជាចំណីអាហារឲ្យម្នាក់ហ្នឹងគាត់ទទួលទាន for akal ម្នាក់ហ្នឹងគាត់ក៏ទទួលទាននៅអ្វីដែលមៃអៃសារ៉ាឌីយ៉ាឡោះអានហារៀបចំឲ្យ fa qila laha fi dhalik នៅពេលនោះគេក៏បានសួរគាត់ពាក់ព័ន្ធទៅនឹងរឿងហ្នឹងតើវាយ៉ាងម៉េចទៅវិញអ្នកទី1មកជួបគាត់គាត់ក៏ឲ្យនំប៉័ងមកចំណិតទៅហើយអ្នកទី2ឯនេះដើរឆ្លងកាត់គាត់មែនហើយគាត់ក៏ហៅគាត់ក៏អញ្ជើញមកអង្គុយហើយក៏រៀបចំចំណីអាហារឲ្យម្នាក់ហ្នឹងពិសារទៅវិញអញ្ចឹងពីរហ្នឹងគឺខុសគ្នាអ្នកទី1គឺនមៃអៃសាគាត់ឲ្យតែបន្តិចបន្តួចទេហើយដល់ពេលអ្នកទី2ឯនេះមៃអៃសារ៉ាឌីយ៉ាឡោះអានហាគាត់រិះមានថាយកចិត្តទុកដាក់ណានឲ្យតម្លៃចំពោះអ្នកទី2ឯនេះវិញគេសួរអំពីមូលហេតុតើមូលហេតុអីបានធ្វើយ៉ាងហ្នឹងហ្វកាលតគាត់បានឆ្លើយថាអញ្ចេះកលរ៉ាស៊ូលុលឡោះសលឡាឡោះអាឡៃហ៊ីវ៉សាឡាំណាប៊ីមានប្រសាសន៍ថាអានជីលុនណាសមណាជីលហុមចូលពួកអ្នកឲ្យតម្លៃមនុស្សទៅតាមឋានៈរបស់ពួកគេចុះមានន័យថាឲ្យយើងនឹងឲ្យតម្លៃឲ្យតម្លៃមនុស្សទៅតាមឋានៈមានថាអ្នកគាត់មានមុខមាត់នៅក្នុងសង្គមយើងឲ្យតម្លៃគាត់អញ្ចឹងណាអ្នកមានតួនាទីឬក៏ជាប្រធានឬក៏ជាឋានៈដឹកនាំឬក៏ជាតួនឬក៏ជាគ្រូនិយាយចំទៅគាត់មានតួនាទីគាត់ជាអ្នកឧទាហរណ៍បើគាត់ជាអ្នកអលឹមឬក៏គាត់ជាអ្នកចេះដឹងវិញគឺយើងត្រូវផ្ដល់កិត្តិយសឲ្យគាត់យើងត្រូវអះទីរមគាត់យើងត្រូវឲ្យតម្លៃគាត់សមទៅតាមឋានៈរបស់គាត់វាមិនដូចនឹងមនុស្សធម្មតាទេមនុស្សធម្មតាយើងឧទាហរណ៍ថាបើគាត់មកយើងទទួលគាត់ប្រពន្ធនឹងហើយណាបើគាត់មកយើងគាត់សមអ្វីពីយើងយើងឲ្យគាត់ប្រពន្ធនឹងហើយតាមអ្វីដែលយើងអាចធ្វើទៅបានលទ្ធភាពរបស់យើងតែអ្នកគាត់មានទូនីតិគាត់មានមុខមាត់នៅក្នុងសង្គម
ណាឬក៏គាត់អាចមានមុខមាត់នៅក្នុងជួររដ្ឋាភិបាលជាតំណែងជាអាយឧត្តមឬក៏តំណែងជានេះតំណែងជានោះទៅគាត់មានមុខមាត់ក្នុងសង្គមអញ្ចឹងយើងត្រូវឲ្យតម្លៃគាត់ទៅតាមឋានៈរបស់គាត់មិនមែនយើងធ្វើដូចអ្នកធម្មតាទេព្រោះនៅវិសលឡោះហើយសំក៏ប្រាប់កន្លែងនេះណាអានជីលូណាសមណាជីលហុំហើយក៏ស្ដែងចេញពីទង្វើរបស់នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមផងដែរនប៊ីមូហាម៉ាត់ពេលគាត់ដាវ៉ាគីស្រស្ដាច់ហ្វូសនៅក្នុងសម័យគាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាមគាត់ឲ្យគេសរសេរមានមូហាម៉ាត់អ៊ីឡាអាស៊ីអ៊ីឡាគីស្រអាស៊ីមរ៉ូមអញ្ចឹងគាត់ថាអាស៊ីមរ៉ូមណាឲ្យតម្លៃចំពោះស្ដាច់ហ្នឹងតាមឋានៈរបស់ស្ដាច់ក៏ដូចគ្នាដែរទង្វើរបស់គាត់ទៀតជួនពេលខ្លះគាត់ជួបអ្នកមានមុខមានមាត់ជាមេកុលសម្ព័ន្ធជាអ្នកមានកិត្តិយសក្នុងសង្គមនាសម័យនបីមហាម៉ាត់នោះគាត់យកចិត្តទុកដាក់ណាគាត់ឲ្យតម្លៃសល្លឡោះអាឡៃហ៊ីវ៉ាសឡាមហើយក៏គាត់ប្រាប់កន្លែងនេះជាសម្ដីរបស់គាត់ណាអានជីលុនណាសមណាជីលហុំអញ្ចឹងយើងត្រូវផ្ដល់តម្លៃមនុស្សទៅតាមឋានៈរបស់គាត់មិនមែនធ្វើស្មើគ្នាទេហើយក៏មិនមែនសឡំដែរមិនមែនសឡំទៅលើអ្នកផ្សេងទេព្រោះច្បាប់ឥស្លាមនេះនេះច្បាប់ឥស្លាមប្រាប់យើងឲ្យយើងធ្វើអញ្ចឹងហើយនៅក្នុងកលែងមួយផ្សេងទៀតមកអាយសាក៏ប្រាប់ថាអញ្ចេះអមរណារ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសឡាមអាននុនជីលណាសមណាជីលហុំមកអាយសាប្រាប់ថារ៉ាស៊ូលឡោះបង្កប់ប្រើពួកយើងឲ្យយើងផ្ដល់តម្លៃឲ្យមនុស្សទៅតាមឋានៈរបស់ពួកគាត់ណាអញ្ចឹងលឹមចង់និយាយថាប្រសិនបើគាត់មានជាអ្នកមានតួនាទីជាអ្នកមានមុខមានមាត់នៅក្នុងសង្គមឋានៈដឹកនាំជាប្រធានឬក៏ជាតួនឬក៏ជាអ្វីមួយនៅក្នុងសង្គមគាត់មានកិត្តិយសអញ្ចឹងយើងនេះត្រូវឲ្យតម្លៃគាត់ប្រសិនបើគាត់មកជួបយើងមកលេងជាមួយយើងយើងឲ្យតម្លៃគាត់ជាងអ្នកផ្សេងឬក៏យើងជួបគាត់នៅកន្លែងណាមួយណាអញ្ចឹងយើងត្រូវឲ្យតម្លៃគាត់អសមនឹងកិត្តិយសរបស់គាត់អសមនឹងឋានៈរបស់គាត់នឹងគឺអ្វីដែលនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមគាត់បានធ្វើនៅក្នុងសម័យនប៊ីអញ្ចឹងនៅក្នុងហាឌីសនេះបង្ហាញថាមៃអៃសារ៉ាឌីអល់ឡោះអានហាគាត់បានផ្ដល់ឲ្យទៅតាមអ្វីដែលជាឋានៈរបស់មនុស្សម្នាក់ហ្នឹងអ្នកទី1មកជួបគាត់គាត់ឲ្យប៉ុណ្ណឹងឯអ្នកទី2ក៏ធ្វើដាក់អញ្ចេះវិញវាខុសនឹងអ្នកទី1ឯណោះនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមប្រាប់ឲ្យធ្វើអំពើល្អបើទោះបីជាអំពើល្អនឹងតិចតួចក៏ដោយពូមៃអៃសាក៏ធ្វើដាក់អ្នកទី1គឺតិចតួចមែនតើនំប៉័ងមួយចំណិតមិនទីទេឲ្យតែអ្នកហ្នឹងបើទោះបីជាយ៉ាងហ្នឹងក៏ដោយក៏មៃអៃសារ៉ាឌីយ៉ាឡោអានហឺនៅតែធ្វើនៅតែចង់បានប៉ះលើពីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាដែរណាប៊ីក៏ថាម៉េចពាក់ព័ន្ធទៅនឹងទង្វើល្អបន្តិចបន្តួចមែនពិតណាប៊ីក៏ថាឡាតាហ្គីរ៉ាណាមីរ៉ាលម៉ារូហ្វឆៃអិនវ៉ឡោអានតាលកាអខាកាប៊ីវ៉ាជីហិនតូលីកអ្នកមិនត្រូវមើលស្រាលទង្វើល្អអឺនោះទេបើទោះបីជាអ្នកជួបពោះមួយរបស់អ្នកនឹងដោយទឹកមុខញញឹមក៏ដោយណាអញ្ចឹងអាទឹកមុខញញឹមអឺសើចនឹងគឺបានប៉ះលើសតកោហើយនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមប្រាប់ទៀតចំពោះស្ត្រីភេទយ៉ាម៉ាអាឆរានីសាយ៉ានីសាអ៊ីលមូស្លីមាតឡាតាហ្គីរ៉ានជារ៉ាតុនលីជារីហាវ៉ឡោហ្វីរស៊ីនាសានប៊ីកថាអោបណ្ដាស្ត្រីអ៊ីស្លាមទាំងឡាយលាតាហ្គីរ៉ានជារ៉ាតុនលីជារីហាអ្នកជិតខាងមិនត្រូវមើលស្រាលអ្នកជិតខាងរបស់ខ្លួននោះទេវ៉ាឡោហ្វីរស៊ីនាសាបើទោះបីជាអ្នកជិតខាងជាស្ត្រីភេទនឹងផ្ដាល់ឲ្យអ្នកជិតខាងរបស់ខ្លួននោះកញ្ចក់ប
ពេក៏ដោយអញ្ចឹងនិយាយថាអ្នកចិត្តខាងដូចជាយើងឧទាហរណ៍ចាស់គាត់ធ្វើសម្លឬក៏ធ្វើអ្វីមួយផ្ដល់ឲ្យអ្នកចិត្តខាងបើទៅបីជាសម្លឬក៏ចំណីអាហារហ្នឹងវាមិនមានសាច់ច្រើនវាមិនល្អទេវាមានឆ្អឹងឬក៏មានជាតិចាស់ថាមានឆ្អឹងហើយមានទឹកអីហ្នឹងទៅយើងផ្ដល់ឲ្យអ្នកចិត្តខាងបើទៅបីជាចំណីអាហារបន្តិចបន្តួចនឹងមានពិតណាវាស្រាប់មិនឲ្យមើលស្រាលទេពីព្រោះអំពើល្អបើទៅបីជាបន្តិចបន្តួចក៏មិនត្រូវមើលស្រាលដែរនឹងក្នុងសម័យនាវីសល្លឡោះសម័យនាវី5អញ្ចឹងយ៉ាម៉ាយ៉ានីសាយ៉ានីសាអ៊ុលមូស្លីមាតឡាតាហ្គីរ៉ានជារ៉ាតុលជារីហាវ៉ាឡូហ្វីរស៊ីណាឆាអញ្ចឹងកន្លែងនេះអ៊ុមអាយ៉ាររ៉ាឌីយ៉ាឡោះអានហាបើទោះបីជានំប៉័ងបន្តិចបន្តួចមែនប៉ុតក៏ប៉ះតិចតួចមែនប៉ុន្តែក៏ប្រាល់ឲ្យនៅអ្នកណែមកជួបគាត់ឲ្យសង្កត់តែក៏ធ្វើដាក់អ្នកទី2នេះច្រើនជាងវាល្អជាងដោយសារតែអ្នកទី2នេះមើលទៅគឺគាត់ថាហ្សោហ៊ីររបស់គាត់ណាគឺជាអ្នកមានមុខមាត់នៅក្នុងសង្គមអាចថាគាត់នឹងជាអ្នកត្រូវគេគោរពរាប់អានឬក៏គាត់ជាឋានៈដឹកនាំជាមេគុលសម្ព័ន្ធអីដោយសារតែគាត់ស្លៀកពាក់ស្អាតបាទហើយមើលទៅអាកប្បកិរិយាល្អអញ្ចឹងនបីអាយ៉ារ៉ាឌីយ៉ាឡោអានហាគាត់ក៏ហៅថាធ្វើដាក់ទៅតាមឋានៈរបស់ម្នាក់នេះដល់ហើយគេសួរគាត់អញ្ចឹងក៏គាត់ប្រាប់នៅវិសំថាអញ្ចេះអានហ្សីលូណាសមានហ្សីលូហុនអញ្ចឹងយើងនេះណាយើងត្រូវដឹងតម្លៃមនុស្សយើងមិនមែនធ្វើដាក់មនុស្សស្មើគ្នាទេអ្នកធម្មតាយើងធ្វើប៉ុណ្ណឹងអ្នកមានទួនាទីក៏គាត់យើងធ្វើដាក់ប៉ុណ្ណឹងអ្នកធំក៏យើងធ្វើដាក់ប៉ុណ្ណឹងវាអត់ត្រឹមត្រូវទៅតាមច្បាប់អ៊ីស្លាមបង្កប់ប្រើទីណាអ្នកមានទួនាទីអ្នកធំអ្នកមានមុខមានមាត់មានកិត្តិយសយើងធ្វើយើងផ្ដល់អសមនឹងកិត្តិយសរបស់គាត់យើងធ្វើដាក់យើងថាយើងទទួលគាត់អសមនឹងកិត្តិនឹងតំណែងរបស់គាត់ណាប៉ុន្តែវាមិនមែនធ្វើឲ្យហួសខុសច្បាប់អ៊ីស្លាមទេទីហោថាបើគាត់ជាអ្នកធំមកហើយយើងឲ្យតម្លៃគាត់យើងអះទីរមគាត់ណាស់ដែលយើងអោនលើសពីរកកទៅវិញអាហ្នឹងវាខុសនឹងច្បាប់វិស្ណាមទៅហើយណាអាហ្នឹងគឺច្បាប់វិស្ណាមហាមខុសទៅវិញទេអញ្ចឹងបើទៅបីជាយើងជួបគាត់កន្លែងណាក៏ដោយណាយើងត្រូវអះទីរមគាត់ហើយមួយទៀតប្រសិនបើគាត់ជាមនុស្សចាស់ព្រះធិជាជាអ្នកចេះដឹងត្រូវយើងត្រូវឲ្យតម្លៃគាត់ដែរដូចលើកឡើងនៅក្នុងហាឌីសមុននោះណានាវីសល្លឡោះគាត់អាចមកប្រាប់នេះហាឌីសមុនទេនាប៊ីក៏ថាឡៃសាមីណាមិនឡាំយរហាំសាហ្គីរណាវយ៉ារិហ្វឆារ៉ាហ្វាកាប៊ីរីណានេះនាប៊ីសល្លឡោះបានប្រាប់យើងរួចទៅហើយនៅក្នុងហាឌីសលើកមុនដែលឡានបានលើកឡើងអញ្ចឹងឡានចង់និយាយថាពេលណាដែលយើងជួបគាត់ឬក៏គាត់មកជួបយើងនៅផ្ទះយើងទទួលគាត់យើងធ្វើឲ្យសមនឹងឋានៈរបស់គាត់ណាអញ្ចឹងជួបពីស្នាមគឺប្រាប់យើងណែនាំយើងឲ្យយើងធ្វើបែបនេះហើយហើយមួយទៀតយើងមិនត្រូវមើលស្រាលមនុស្សចាស់ទេជួនពេលខ្លះមនុស្សចាស់គាត់មានបទពិសោធន៍ច្រើនជាងយើងក៏ផ្ដល់អ្វីដែលគាត់ធ្លាប់ឆ្លងកាត់ដល់យើងណាគាត់ប្រាប់យើងអញ្ចឹងយើងត្រូវស្ដាប់គាត់យើងត្រូវឲ្យតម្លៃគាត់ហើយប្រសិនបើគាត់ជាមនុស្សចាស់ហ្នឹងគាត់មានតម្លៃគាត់មានទូនីតិទៀតយើងត្រូវធ្វើដាក់គាត់យើងអះទីរមគាត់យើងឲ្យតម្លៃគាត់ឲ្យសមនឹងទូនីតិរបស់គាត់هذا وصلى الله على نبينا محمد وعلى آله وصحبه والسلام عليكم ورحمة الله وبركاته